ជាស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានមួយដែលតាក់ទងទៅនឹងតារាសម្ដែងវ័យក្មេងឈូឈូខឹងអ្នកគប់កំប៉ុងទឹកសុទ្ធដាក់ម្ដាយនិងស្រែកជេរម្ដាយថាយកប្ដីគេនៅកណ្ដាលផ្សារអង្គសុជាតាដែលបងប្អូនគ្រប់គ្នាបានស្គាល់តាមរយៈឈ្មោះក្រៅថាឈូឈូជាតួអង្គសម្ដែងស្រីវ័យក្មេងដែលមានសមត្ថភាពខ្ពស់ក្នុងការសម្ដែងជាពិសេសលើការបញ្ចូលអារម្មណ៍ទៅក្នុងតួដែលសម្ដែងតែម្ដងគេសង្កេតឃើញថានាងតូចវ័យក្មេងស្រស់ស្អាតជាកូនស្រីសំណប់ចិត្តរបស់អ្នកស្រីសឿនផាន់ផាភួងរូបនេះហាក់បីដូចជាទទួលបានការគាំទ្រលើទីផ្សារខ្ពស់នាពេលបច្ចុប្បន្នដោយនាងបានចេញសម្ដែងទាំងចម្រៀងកាយវិការនិងខ្សែភាពយន្តនៅមុននេះបន្តិចស្រាប់តែនាងតូចឈូឈូបង្ហោះសារទាំងអអន់ស្រពន់ចិត្តនិងខឹងសម្បានៅក្នុងបណ្ដាញសង្គមថាថតកុនមិនមែនជារឿងងាយស្រួលដូចអ្នកទាំងអស់គ្នាបានគិតក៏ដូចជាបានមើលឃើញនោះទេទម្រាំបានមួយរឿងពិបាកណាស់មិនមែនចេះតែយកចេះតែថតផ្ដេសផ្ដាស់ទេសាច់រឿងមានតួស្លូតតួកាចប៉ុន្តែពេលចេញសាច់រឿងគ្រប់គ្នាស្អប់តួកាចចេះតួកាចហើយមិនចូលចិត្តគេដូចម៉ាក់ខ្ញុំអញ្ចឹងថតតួកាចឆ្នាស់គ្រប់គ្នាចេះគាត់ជួបគាត់នៅខាងក្រៅយកដបទឹកសុទ្ធគប់គាត់សួរថាបើអ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នាខ្មាស់គេអត់កណ្ដាលផ្សារហើយស្រែកជេរសិតតែស្រីយកប្តីគេស្រឡាញ់ចូលចិត្តអាណិតតួឯកតួស្លូតចុះតួរងតួកាចតួឆ្នាស់តួអាក្រក់អង្គុយចាំតែឲ្យគេជេរនិងរិះគន់មែនលំបាកដូចគ្នាទេមិនមែនតួស្លូតពិបាកជាងតួកាយទេមិនបានជួយអីគ្រាន់តែលើកទឹកចិត្តក៏បានចាំតែជួយជេររិះគន់គ្នាអញ្ចឹងមានចិត្តឯណាចង់បន្តទៀតមួយឈុតអ្នកទាំងអស់គ្នាមើលត្រឹមតែ 2-3 នាទីប៉ុណ្ណោះតែសម្រាប់មួយឈុតចំណាយពេលយូរណាស់មិនស្រួលដូចអ្នកទាំងអស់គ្នាអង្គុយមើលទេបើអ្នកទាំងអស់គ្នានៅតែធ្វើបែបនឹងកូនខ្មែរទៅមុខដែរអីអញ្ចឹងហើយសូមមេត្តាយល់ផងតួកូនក៏មានបេះដូងនិងចេះឈឺចាប់ដែរអរគុណចាប្រិយមិត្តទស្សនិកជនតារាសម្ដែងស្រីវ័យក្មេងដ៏ប៉ិនប្រសប់ខាងដាក់មនោសញ្ចេតនាមិនថាតួអង្គកាចឬក៏ស្លូតទេគឺឈូឈូអាចធ្វើបានយ៉ាងល្អចាគាត់មានការចាអន់ស្រពន់ចិត្តនៅពេលដែលម្ដាយរបស់គាត់អ្នកស្រីសឿនផាន់ផាភូងនឹងចេញទៅក្រៅត្រូវបានគេចាគប់ដបទឹកសុទ្ធដាក់ដោយចាថាអ្នកស្រីសឿនផាភូងនឹងយកប្តីគេតែតាមការពិតនឹងគឺក្នុងសាច់រឿងទេគាត់ដើរតួកាចធ្វើឲ្យអ្នកមើលនឹងស្អប់នៅពេលដែលគាត់ដើរចេញខាងក្រៅគឺស្អប់មិនគិតថាសាច់រឿងដែលត្រូវសម្ដែងនឹងគឺជាការរៀបចំនោះទេដែលធ្វើឲ្យឈូឈូគឺគាត់បង្ហោះសារមិនពេញចិត្តផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដានកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា